ពួកមនុស្សនឹងអាក្រក់ណាស់អញកំពុងតែលោតលេងក្នុងស្រែស្រួលស្រួលសោះភ្លេចខ្លួនមកផ្លែតសោះមិនបានវានាំគ្នាយកភ្លើងមកបញ្ចាំងតាមចាប់អញតាំងកណ្ដាលយប់យីពួកមនុស្សនេះមិនចេះដេកពួនទេអីអញហត់ម៉េះយកអញទៅឆាគ្រឿងក្តៅឆាគ្រឿងអញមិនថាមិនខឹងមិនស្អប់ទេតែរឿងដែលអញឈឺចាប់បំផុតនោះគឺចាក់បានហើយយកមកប្រឡត់ស្បែកអញប្រឡាក់អំបិលទៀតអូយអញឈឺផ្សាលោកអើយសំខាន់វាយកអញក្លែមទឹកត្នោតជូរមិនឆ្ងាញ់ណាស់មែនទេវាហែកគូតអញហើយញាត់គ្រឿងចូលពេញហ្នឹងរួចយកទៅដាក់លើភ្លើងយល់អារម្មណ៍កកែបអត់ថាអញឈឺចាប់ប៉ុណ្ណាធ្លាប់យកចិត្តអញដាក់ក្នុងចិត្តឯងទេសូម្បីតែងាប់ហើយក៏វាយកទៅបំពងចេញរៀងមកឡើងសិចស៊ីកប់អញខ្មាស់គេណាស់វើយអត់ចេះយកយល់ទេអីអូយហត់ម៉េះសាកយកអារម្មណ៍កង្កែបដាក់ក្នុងខ្លួនឯងមើលបើគេចាប់ហែកគូតញាត់គ្រឿងយកអាំងលើភ្លើងចឹងសบายចិត្តអត់អឺល្មមល្មមឈប់ធ្វើបាបកង្កែបទៅទុកឲ្យអញមានក្តីសុខផងនិយាយហើយឃ្លានទឹកត្នោតជូរខ្លួនឯងបាត់